ហងមាស Flash យូសុំស្វាគមន៍ខាត់ខ្លួនជនជាតិវៀតណាម9នាក់រួមនឹងគ្រឿងញៀនជាង2គីឡូក្រាមនៅខេត្តស្វាយរៀងកម្លាំងនគរបាលប្រឆាំងគ្រឿងញៀនខេត្តស្វាយរៀងបានឃាត់ខ្លួនជនជាតិវៀតណាមចំនួន9នាក់និងគ្រឿងញៀនទម្ងន់ជាង2គីឡូក្រាមពួកគេទាំង9នាក់នេះត្រូវបានចាប់ខ្លួននៅក្នុងហាងខារ៉ាអូខេយីហោ KTV B Wow ស្ថិតនៅក្នុងភូមិបាវិតកណ្ដាលសង្កាត់បាវិតក្រុងបាវិតនេះបើយោងតាមការឲ្យដឹងពីអគ្គស្នងការដ្ឋាននគរបាលជាតិប្រតិបត្តិការនេះសមត្ថកិច្ចបានដកហូតវត្ថុតាងថ្នាំញៀនជាច្រើនប្រភេទសរុបជាង2គីឡូក្រាមព្រមទាំងសម្ភារៈពាក់ព័ន្ធបទល្មើសមួយចំនួនទៀតផងដែរស្នងការនគរបាលរាជធានីភ្នំពេញព្រមមានចាត់វិធានការច្បាប់ចំពោះម្ចាស់ Page និង TikTok ណាបន្តបង្ហោះរូបភាពវីដេអូចាស់ករណីហិង្សាមុខផ្សារត្រពាំងថ្លឹងបាទតាមក្រមការងារព័ត៌មាននិងប្រតិកម្មរហ័សស្នងការនគរបាលរាជធានីភ្នំពេញបញ្ជាក់ថាការយករូបភាពវីដេអូចាស់មកបង្ហោះឡើងវិញដើម្បីទាក់ទាញភេកនិង TikTok របស់ខ្លួនឲ្យល្បីនិងត្រូវចាត់វិធានការផ្លូវច្បាប់មិនយកយល់ទៀតឡើយនេះជាការព្រមានរបស់ស្នងការនគរបាលរាជធានីភ្នំពេញបើម្ចាស់ភេកនិង account TikTok ណាដែលនៅតែយករូបភាពវីដេអូចាស់ពាក់ព័ន្ធករណីហិង្សានៅចំណុចមុខផ្សារត្រពាំងថ្លឹងក្នុងមូលដ្ឋានខណ្ឌពោធិ៍សែនជ័យមកបង្ហោះឡើងវិញដូច្នេះម្ចាស់ភេកនិង TikTok មួយចំនួនត្រូវលុបចោលជាបន្ទាន់បើសិនជាមានសូមបញ្ជាក់ថាករណីហិង្សានៅចំណុចផ្សារត្រពាំងថ្លឹងភូមិត្រពាំងថ្លឹងផ្លូវវែងស្រេងសង្កាត់ចំចៅមួយខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញនេះបានកើតឡើងតាំងពីថ្ងៃទី20ខែកញ្ញាឆ្នាំ2024មកម្លេះដំរីឈ្មោលមួយក្បាលបានស្លាប់នៅក្នុងរណ្ដៅក្របបែកដែលបន្សល់ទុកពីសម័យសង្គ្រាមនៅស្រុកកែវសីមាដំរីព្រៃឬដំរីអាស៊ីឈ្មោលមួយក្បាលអាយុប្រមាណ30ឆ្នាំមានទម្ងន់ប្រមាណ3តោនត្រូវបានអ្នកភូមិប្រទះឃើញស្លាប់កាលពីថ្ងៃទី5ខែតុលានៅក្នុងរណ្ដៅក្របបែកមួយកន្លែងដែលបន្សល់ទុកតាំងពីសម័យសង្គ្រាមស្ថិតនៅភូមិអូអាមឃុំស្រែខ្ទុំស្រុកកែវសីមាខេត្តមណ្ឌលគិរីក្នុងភូមិសាស្ត្រដែនជំរកសត្វព្រៃកៅសីមាលោកដិនប៊ុនធឿនប្រធានស្ដីទីមន្ទីរបរិស្ថានខេត្តបានដឹងថាដំរីនោះត្រូវបានស្រង់ចេញពីរណ្ដៅដីកាលពីល្ងាចថ្ងៃទី6ខែតុលាហើយក្រោយពីធ្វើកសលវិច័យបានសន្និដ្ឋានថាដំរីព្រៃមួយក្បាលនេះប្រហែលជាប់ផុងមុនពេលស្លាប់មួយថ្ងៃទៅពីរថ្ងៃដំរីនេះមានស្នាមរបួសជើងមុខវាជាដំរីមួយក្នុងចំណោមហ្វូងរបស់វាមានចំនួនពី10ទៅ20ក្បាលនិងធ្លាប់បានបង្ហាញខ្លួននៅតំបន់នេះម្ដងមកហើយកាលពីខែមេសាកន្លងទៅខឹងកាប់ដើមចេកពីដើមមិនប្រាប់បុរសម្នាក់បាញ់គំរាមប្អូនថ្លៃនៅខេត្តកំពង់ស្ពឺក្រំតែទាស់សម្ដីគ្នាបន្តិចបន្តួចសោះបុរសម្នាក់បានទាញកំភ្លើងបាញ់គំរាមប្អូនថ្លៃនៅក្នុងភូមិត្រពាំងអង្គរងឃុំត្រពាំងជួរស្រុកអរ៉ាល់តែសមត្ថកិច្ចបានឃាត់ខ្លួនក្មានកំភ្លើងរូបនេះកាលពីថ្ងៃម្សិលមិញតាមបណ្ដឹងរបស់ឈ្មោះសុតវងអាយុ31ឆ្នាំបានដឹងថាបុរសឈ្មោះនូនខ្នាន់អាយុ47ឆ្នាំបានយកកំភ្លើងមួយដើមមិនស្គាល់ម៉ាកមកភ្ជង់បាញ់ទៅលើដីមួយគ្រាប់នៅពេលនោះអ្នកធ្វើការជាមួយគ្នាមកជួយឃាត់ទើបជន់មកកច្រកកំភ្លើងចូលក្នុងការុងហើយកាន់ដើរចេញទៅបាត់ទៅលោកបុតប៊ុនធឿនអធិការនគរបាលស្រុកអរ៉ាល់បានលើកឡើងថាកំពុងជំនាញបានឃាត់ខ្លួនក្មានកំភ្លើងដកហូតអាវុធម៉ាកសេកសេមួយដើមបងមួយនិងគ្រាប់15គ្រាប់
លោកសន្និដ្ឋានថាមូលហេតុដែលបណ្ដាលឲ្យកើតឡើងនៅករណីបាញ់គម្រាមបែបនេះដោយសារជនរងគ្រោះមិនត្រឹមតែកាប់ដើមចេករបស់ជនសង្ស័យដែលត្រូវជាបងថ្លៃអស់ពីដើមមិនប្រាប់ប៉ុណ្ណោះទេថែមទាំងវាយជនសង្ស័យទៀតផងយុវជន3នាក់ជិះម៉ូតូគេចពីក្រុមក្មេងទំនើងដេញកាប់ជ្រុលបុករថយន្តដឹកសាច់ស្លាប់ទាំង3នាក់លោកព្រឹមសផលនាយកប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ផ្សារកណ្ដាលបានប្រាប់ឲ្យដឹងថាមានយុវជនចំនួន3នាក់បានស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុនៅពេលជិះម៉ូតូគេចពីក្រុមក្មេងទំនើងដេញកាប់ហើយទៅបុករថយន្តដឹកខ្សាច់ចតចោលពីក្រោយហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង3រំលងអធ្រាត្រឈានចូលថ្ងៃទី7ខែតុលានៅក្បែរស្ទប់ផ្សារកណ្ដាលសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបើតាមលោកនេះប៉ោះបានបញ្ជាក់ថាកាលពីយប់ថ្ងៃទី6ខែតុលាក្រុមភៀកគីជនរងគ្រោះបានដេញកាប់ទៅលើភៀកគីម្ខាងហើយលុះដល់យប់រំលងអធ្រាត្រវិញឈានចូលថ្ងៃទី7ខែតុលាក៏ត្រូវភៀកគីក្រុមក្មេងទំនឹងនោះតាមសងសឹកវិញដែរប្រដាប់ដោយកំបិតដំបងពូថៅជិះម៉ូតូដេញកាប់ទៅលើភៀកគីជនរងគ្រោះហើយក្រុមជនរងគ្រោះភ័យពេកក៏បានបើកម៉ូតូទៅបុករថយន្តដឹកសាច់ចោតចោលពីក្រោយពេញទំហឹងបណ្ដាលឲ្យស្លាប់ទាំង3នាក់នៅនឹងកន្លែងកាត់ហេតុតែម្ដងបច្ចុប្បន្នសមត្ថកិច្ចកំពុងស្រាវជ្រាវស្វែងរកចាប់ខ្លួនក្រុមក្មេងទំនើងទាំងនោះយកមកផ្ដន្ទាទោសតាមផ្លូវច្បាប់សូមអរគុណចំពោះការគាំទ្រហងមីព័ត៌មាន Flash News